សំរោះសៀមរៀបអើយគូមោតតនភាពព្រិតតាមតោកសិទ្ធប្រដឹកសង្ឃិតណាក្បោក្បាច់នេះចិត្តប្រសាទប្រាងប្រារូបរស់រវើកល្បាញ់ល្បីក៏ក្រើកលើកទីមើលោកាបបិអង្គបរមប្របងខែមរាកសាងសាវតាមហានគរប្រាសាទមាយតប្រាសាទនិពន្ធបណន្តានៃលានជលដំរីបាក់សីចាំក្រុងពួកត្រង់លន់តប្រាសាទមន្ទីរស្រីស្រឡៅចៅសាយប្រាសាទណាអង្គរបារាយទឹកថ្លានេត្រាទាំងសចរសំឡឹងអង្គបបធំអរ័យស្រុកអង្គធំអើយស្រុកអង្គជុំសោតនិគមពួងសៀមរៀបមរតកងាដូនតាប្រុងប្រងស្រុកបំទាយស្រីស្វាយលើស្រីស្នំក្រឡាញ់ឧត្តមសាងសង់ភូមិថ្មីប្រសាទបកើមទីក្រែងលបាញ់លបីវរិនរៈសម័យបៃតងស្រស់បបោរហាត់ទឹកអេមិនយឺតមិនញឹកតាមខ្សែទឹកហូរបច្ចបនសំបងសំបើមហែហូចំណោទេសចរទៀតអង្ត្រាក់ទៀតក្មៃគ្នាតមនោរម្យបបធសំសត់ប្រណិតដោយវិញ្ញចិត្តកោវាញាតបន្តមរតកដូនតាកំដាច់ហ៊ុនសែតអើយរៀងវ័យមែនតែនខែដែនអង្គនយោបាយចំហងជើងមេឃសែនល្អទេសចរយាត្រាហើយចូលសៀមរាបជ្រាបថាអង្គរក្បោក្បាច់ញើអស់ចាសន្តិភាពមានពិតត្រឹបចង់ទស្សនាលំហែចន្ទាទស្សនាអង្គរ
ឯងមិនយឺតមិនញឹកតាមខ្សែទឹកហូរបច្ចុប្បន្នសំបងសំបើមហែហូចំណោទេសចរទៀតអង្គរាងទៀតក្មៃគ្មៀតមនោរមមើលភូមិបបធោសំសុតប្រណិតដោយវិញ្ញចិត្តកោទាញៀតបន្តមរតកដូនតាសំដាច់ហ៊ុនសែនអេរៀងវ័យមែនតែនខែដែនអង្គើនយោបាយចំហងជើងមេឃសែនល្អទេសចរយាត្រាអើយចូលសៀមរាបជ្រាបថាអង្គើក្បោកបាច់ញើអស់ចាសន្តិភាពមានពិតរឹកចង់ទស្សនាលំហែចន្ទាទស្សនាអង្គរ